ដៃខ្ញុំឈាមនេះឈាមអ្វីគឺជាឈាមស្រីដែលខ្ញុំប្រហារខ្ញុំជាឃាតករសម្លាប់ភរិយាតែចិត្តសាវាលួចមានសង្សារក្បត់ខ្ញុំក្បត់កូនឈាមក្រហមខ្មៅប្រឡាក់ដៃជោគចិត្តប្រងក្នុងលោកស្រីផិតស្រីបោកអ្នកណាត្រមបានក្រពើមកខ្លាំងបោះបាំងមិនខានប្រហាឲ្យបាត់រួចទៀតភ្ញាក់ប្រាប់តែហួងអស់ហើយកូនអើយកូនតូចងោតងោចរោគម្ដាយស្ដាយអាណិតខំមួយជីវិតដួងចិត្តឈឺសាអីថ្ងៃនេះទៅក្រុមព្រាមាតាកូនណាអើយកូនប៉ាប៉ាសារទៀតថាប៉ាខុសហើយកូនចិត្តខ្លាំងខ្លាចខ្លួនជាអ្នកសម្លាប់មិត្តអើយចូលស្ដាប់កុំត្រាប់តាមខ្ញុំមនុស្សទោសអក្រិតត្រូវកាន់ចិត្តបុណ្យចិត្តទន់អាណិតស្រីណាក្បត់ចិត្តកថាជីវិតលោកនេះធម្មតាคล้ายคลวนជាអ្នកសម្លាប់មិត្តអើយចូលស្ដាប់កុំត្រាប់តាមខ្ញុំមនុស្សទោសអក្រិតត្រូវកាន់ចិត្តបុណ្យចិត្តទន់អាណិតស្រីណាក្បត់ចិត្តគិតថាជីវិតលោកនេះធម្មតាអ
ាសូមអរគុណបេក្ខជនចាសចម្រៀង4បទជាបន្ត